ចាតរតាសនិកជនជាទីមេត្រីដែលឡាយយើងទៅចាប់អារម្មណ៍នៅព័ត៌មានតេតងទៅនឹងកញ្ញាសនស៊ីមីវិញម្ដងដែលឃើញថាកីឡាការនីរូបនេះគឺបានភ្ជាប់ពាក្យជាមួយនឹងបរិសដ៏ស្រស់សង្ហាមួយរូបចង់ដឹងថាតើអនាគតស្វាមីរបស់សនស៊ីមីស្រស់សង្ហាយ៉ាងណាខ្លះនោះទៅទស្សនាដូចតទៅ កាលពីថ្ងៃទី23ខែឡុងទៅថ្មីថ្មីនេះពិធីភ្ជាប់ពាក្យរបស់កីឡាការិនីតៃក្វាន់ដូដល់ល្បីល្បាញនៅលើឆាកអន្តរជាតិសនស៊ីមីបានក្លាយទៅជាប្រធានបទដ៏ក្តៅគគុកមួយនៅលើបណ្ដាញសង្គមជាពិសេសគឺហ្វេនហ្វេរបស់អ្នកនាងផ្ទាល់តែម្ដងដែលបានបង្ហាញនូវអារម្មណ៍រំភើបជំនួសនៅពេលដែលបានឃើញអាយដលរបស់ខ្លួនបានជួបស្នេហ៍ពិតបែបនេះ ក្នុងនោះផងដែរបើយោងតាមប្រភពនៅក្នុងស្រុកមួយបានឲ្យដឹងថាពិធីភ្ជាប់ពាក្យរបស់សនស៊ីមីគឺបានធ្វើឡើងនៅគេហដ្ឋានខាងស្រីនៅថ្ងៃព្រហស្បតិ៍ទី28ខែឧសភាឆ្នាំ2020ដែលបានបង្កការភ្ញាក់ផ្អើលខ្លាំងផងដែរសម្រាប់អ្នកគាំទ្ររបស់កញ្ញាសនស៊ីមីកញ្ញាសនស៊ីមីក៏បានបង្ហើបផងដែរថានាងគឺនឹងជ្រើសរើសថ្ងៃពិសេសសម្រាប់អាពាហ៍ពិពាហ៍របស់អ្នកទាំងពីរបន្ទាប់ពីវិបត្តិ COVID-19 គឺបានធូរស្រាល ទន្ទឹមនឹងគ្នានេះផងដែរក៏មានប្រិយមិត្តជាច្រើនគឺពិតជាចង់ដឹងណាស់ថាតើបរិសង្ហារូបនេះគឺជាអ្នកណាទើបអាចឆក់យកបេះដូងបានពីកីឡាការិនីតៃក្វាន់ដូរូបស្រស់ស្អាតមួយនេះរហូតឈានដល់ពិធីភ្ជាប់ពាក្យបែបនេះតាមការពិតទៅបរិសដែលជាគូដណ្ដឹងរបស់កីឡាការិនីតៃក្វាន់ដូរូបនេះគឺមានឈ្មោះថាកៅដេវីតហើយក្រៅថាអាស្វាជាជាងថតរូបដ៏ល្បីម្នាក់នៅក្នុងស្រុកខ្មែរ ថែមទាំងជាម្ចាស់ហាងថតរូបឈ្មោះថាអាស្វាវេឌីងផ្ទាល់តែម្ដងជាពិសេសរូបលោកគឺមានស្នាដៃថតរូបបានយ៉ាងស្អាតនិងទាក់ទាញឲ្យតារាល្បីៗនៅក្នុងស្រុកជាច្រើនរូបផងដែរអ្វីដែលកាន់តែពិសេសលោកដេវីតមើលទៅដូចជាបរិសុទ្ធដែលមានមុខមាត់ស្អាតនិងមានរាងខ្ពស់សង្ហារស់រាយនិងមានចរិតគួរឲ្យស្រឡាញ់ហើយទើបបណ្ដាឲ្យសនស៊ីមីធ្លាក់ក្នុងអន្លង់ស្នេហ៍បែបនេះ សូមបញ្ជាក់ជូនផងដែរថាសនស៊ីមីគឺបាននាំយកនៅកិត្តិយសជូនជាតិបន្ទាប់ពីវិរៈការនីរូបនេះបានដណ្ដើមមេដាយមាសមួយគ្រឿងនៅក្នុងវិញ្ញាសាតៃក្វាន់ដូនៅក្នុងព្រឹត្តិការណ៍លំដាប់ទ្វីបអាស៊ីAsian Games ឆ្នាំ2014នៅទីក្រុងអ៊ិនឆាន់សាធារណរដ្ឋកូរ៉េព្រមទាំងឈ្នះមេដាយមាសចំនួន3គ្រឿងទៀតលើវិញ្ញាសាដូចគ្នានៅក្នុងព្រឹត្តិការណ៍កីឡាថ្នាក់តំបន់SEA Games ឆ្នាំ2013នៅប្រទេសមីយ៉ាន់ម៉ា SEA Games ឆ្នាំ2012នៅប្រទេសម៉ាឡេស៊ីនិង SEA Games ឆ្នាំ2019នៅប្រទេសហ្វីលីពីនកាលពីពេលថ្មីៗនេះ